បាទយុទ្ធសាស្ត្រជំរុញការលក់ក្នុងទីផ្សារបច្ចេកវិទ្យា AI បាទចំណុចនេះខ្ញុំអាចនិយាយបានថាវាគឺជាផែនការមួយដើម្បីជួយឲ្យអាជីវកម្មរបស់យើងមានការរីកចម្រើនធ្វើយ៉ាងណាក៏ដោយនៅក្នុងស្ថានភាពទោះបីជាស្រួលទោះបីជាលំបាកក៏ដោយយើងក្នុងនាមជាថ្នាក់ដឹកនាំក្នុងនាមជាម្ចាស់អាជីវកម្មហ្នឹងត្រូវតែមានផែនការជំរុញការលក់ហ្នឹងហើយផែនការជំរុញការលក់ហ្នឹងជាទូទៅដែលវាល្អហ្មងមានធាតុសំខាន់3ណាទី1គឺដំណើរការច្បាស់លាស់ទី2គឺមាតិកាមួយដែលគេហៅថាឈានមុខគេហើយនឹងទី3គឺបច្ចេកវិទ្យាដែលយើងគ្រោងនឹងប្រើនៅក្នុងដំណើរការជំរុញការលក់ហ្នឹងតើស្អីទៅជាបច្ចេកវិទ្យាដែលយើងគ្រោងនឹងប្រើហើយមធ្យោបាយដើម្បីឲ្យផែនការជំរុញការលក់ហ្នឹងទទួលបានលទ្ធផលល្អឬក៏យើងអាចនិយាយថាជាលទ្ធផលជោគជ័យមានន័យថាថ្នាក់ដឹកនាំនឹងត្រូវតែប្រជុំជាមួយនឹងភ្នាក់ងារហើយនឹងមេដឹកនាំជួរមុខយើងអាចនិយាយថាជា supervisor ធ្វើម៉េចរួមគ្នាបង្កើតដំណើរការមួយឲ្យបានច្បាស់លាស់ហើយមែនតើទៅដើម្បីឲ្យដំណើរការដែលបង្កើតនឹងច្បាស់លាស់គឺត្រូវតែបង្កើតដំណើរការមួយដែលមានលក្ខណៈពិសេស4ណាដំណើរការមួយឲ្យមានលក្ខណៈពិសេស4ទី1គឺធ្វើយ៉ាងម៉េចក៏ដោយព័ត៌មាននៅក្នុងដំណើរការអនុវត្តនឹងត្រូវតែមានលំដាប់លំដោយច្បាស់លាស់ទី2លំហូរការងារត្រូវតែអាចគ្រប់គ្រងបានទី3ដំណើរការអភិវឌ្ឍត្រូវតែអាចវាស់វែងបានកន្លែងទី3នេះគឺចង់និយាយថាដំណើរការវិវត្តពីមួយចំណុចទៅមួយចំណុចហ្នឹងគឺត្រូវតែអាចវាស់វែងបានត្រូវតែអាចវាយតម្លៃបានត្រូវតែអាចធ្វើសេចក្តីសម្រេចចិត្តដើម្បីកែតម្រូវទៅមុខទៅក្រោយឬក៏បាត់ឆ្វេងបាត់ស្ដាំធ្វើយ៉ាងណាឲ្យដំណើរការអនុវត្តហ្នឹងគឺវារលូនល្អហើយទី4ធ្វើយ៉ាងម៉េចក៏ដោយឲ្យមានភាពងាយស្រួលនៅក្នុងការព្យាករណ៍អំពីស្ថានភាពនៅខាងមុខមែនតើទៅគឺយើងដឹងហ្មងថាតាមរយៈផែនការដែលយើងសរសេរហ្នឹងតើខាងមុខវានឹងមានអីគេកាត់ឡើងអញ្ចឹងយើងចាប់ផ្ដើមគិតគូរអំពីផែនការដើម្បីទប់ទល់វាឬក៏ដើម្បីជំរុញវាឲ្យកាន់តែខ្លាំងកន្លែងហ្នឹងយើងអាចហៅវាថាជា tactical plan ជាផែនការយុទ្ធវិធីនៅក្នុងផែនការជំរុញការលក់ណាហើយប្រសិនបើយើងមើលទំនោរតាក់ទងនឹងជំរុញការលក់ក្នុងពេលបច្ចុប្បន្នជាពិសេសក្នុងឆ្នាំ2025យើងឃើញថាអាជីវកម្មទាំងអស់ឬក៏ថ្នាក់ដឹកនាំធំធំមួយចំនួនតាក់ទងជាមួយនឹងការលក់ហ្នឹងគឺគាត់មានចំណុចសំខាន់3ដែលគាត់អនុវត្តណាទី1គឺតាក់ទងជាមួយនឹងកិច្ចប្រឹងប្រែងឆ្នៃបង្កើតមាតិកាថ្មីថ្មីប្លែកប្លែកឈានមុខគេគាត់ចង់ធ្វើម៉េចឲ្យមាតិកាដែលចេញមកហ្នឹងគឺថ្មីហើយប្លែកខុសពីគេតែម្ដងនឹងនិន្នាការទី1និន្នាការទី2គឺពួកគាត់តែងតែបង្កើនកិច្ចប្រឹងប្រែងបង្វឹកឬក៏បណ្ដុះបណ្ដាលភ្នាក់ងារហ្នឹងឲ្យមានជំនាញឲ្យមានវិជ្ជាជីវៈជាងមុនចំណែកឯចំណុចទី3គឺយើងឃើញថាទំនោរនៃការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងព័ត៌មានអតិថិជនហ្នឹងគឺច្រើនមែនទែនសូម្បីតែខ្ញុំទៅ coaching ក្រុមហ៊ុនតូចមួយបុគ្គលិកគាត់មិនដល់10នាក់ផងគាត់ចំណាយលុយចូលជាង3000ដុល្លារសម្រាប់បង្កើតជាប្រព័ន្ធគ្រប់គ្រងព័ត៌មានអតិថិជនមួយហើយគាត់វិភាគដើម្បីធ្វើការសម្រេចចិត្តឲ្យបានល្អព្រោះគាត់ថាពីដើមមកអត់មានប្រព័ន្ធគ្រប់គ្រងទិន្នន័យគាត់ចំណាយពេលមួយអាទិត្យឬក៏10ថ្ងៃដើម្បីបានព័ត៌មានដែលគាត់ចង់បានប៉ុន្តែឥឡូវនេះគាត់ចំណាយពេលតែ5ឬក៏10នាទីយ៉ាងយូរគាត់ទទួលបានព័ត៌មានដែលគាត់ចង់បានអញ្ចឹងគឺចំណេញពេលគាត់ច្រើនមែនទែនណាអញ្ចឹងចំណុចទាំង3ហ្នឹងឥឡូវយើងមើលលម្អិតបន្តិចតើហេតុអីបានជាអឺម្នាក់ម្នាក់ឬក៏អាជីវកម្មមួយចំនួនធំហ្នឹងគាត់ផ្ដោតលើ3រឿងធំធំម្លេះនៅក្នុងឆ្នាំ2025បាទចំណុចទី1គឺតាក់ទងជាមួយនឹងនិន្នាការបង្កើតមាតិកាថ្មីថ្មីប្លែកប្លែកហ្នឹងគឺគាត់មានមូលហេតុធំធំ3នៅពេលដែលមាតិការបស់គាត់ប្លែកហើយថ្មីហើយឈានមុខគេមែនតើទៅគឺវាជួយទាក់ទាញអតិថិជននឹងឲ្យធ្វើសកម្មភាពពាក់ព័ន្ធជាមួយនឹងអាជីវកម្មរបស់គាត់ឲ្យអតិថិជននឹងចាប់អារម្មណ៍ទៅលើផលិតផលនិងសេវាកម្មរបស់គាត់ស្របពេលដែលគាត់មានឆន្ទៈឲ្យអតិថិជនគាត់មានសកម្មភាពឆ្លើយឆ្លងជាមួយនឹងផលិតផលឬក៏ក្រុមការងាររបស់គាត់ចឹងក្រុមការងាររបស់គាត់នឹងត្រូវតែត្រៀមខ្លួនឲ្យបានរួចរាល់ដែរជាពិសេសឧបករណ៍ជំនួយនៅក្នុងការឆ្លើយតបទៅក្នុងស្ថានភាពដែលមាតិកានឹងដំណើរការពលគឺបង្កាត់ឧបករណ៍ថ្មីថ្មីយ៉ាងម៉េចដើម្បីឲ្យវាត្រដាំត្រសងជាមួយនឹងមាតិកាដែលបានផ្សព្វផ្សាយទៅណាហើយការធ្វើបែបនេះគឺមានហេតុផលសំខាន់3ទី1 គឺវាជួយបង្កើនប្រសិទ្ធភាពក្នុងការលក់អញ្ចឹងមាតិកាចេញឧបករណ៍ត្រៀមបានបានត្រៀមរួចរាល់ពេលដែលមានចំណាប់អារម្មណ៍ពីអតិថិជនមកគឺប្រសិទ្ធភាពនៃការលក់នោះគឺមានខ្ពស់មែនតើទី2នៅពេលដែលវេទិកាចេញទៅអតិថិជនតាក់ទងមកហើយខ្លួនឯងផ្ទាល់ដែលជាភ្នាក់ងារនឹងមានឧបករណ៍ត្រៀមទុកមុនពេលដែលទំនាក់ទំនងជាមួយនឹងភ្ញៀវគឺគាត់មានទំនុកចិត្តចំណែកទី3នៅពេលដែលគាត់បានត្រៀមខ្លួនទុកមុនអញ្ចឹងមានន័យថាម៉េចដំណើរការចរចាក៏កាត់បន្ថយដែរពីមុនតម្រាំតែបិទលក់មួយអាចប្រើពេល1ម៉ោងទៅ2ម៉ោងមួយថ្ងៃទៅ3ថ្ងៃឬក៏មួយអាទិត្យក៏មានប៉ុន្តែឥឡូវនេះអាចក្រោម1ម៉ោងក៏ថាបានអាចតិចជាងមួយថ្ងៃក៏ថាបានអាចតិចជាងមួយសប្តាហ៍ក៏ថាបានពោលគឺដំណើរការចរចាជាមួយអតិថិជននឹងគឺថយច្រើនជាងមុនដោយសារតែមាតិកាច្បាស់ហើយ sale person ឬក៏ភ្នាក់ងារនឹងគាត់ដឹងអំពីអ្វីដែលត្រូវធ្វើបានច្បាស់លាស់ចំណុចទី2តកតងនឹងបង្កើតកិច្ចប្រឹងប្រែងបង្វឹកឬក៏បណ្ដុះបណ្ដាលភ្នាក់ងារជាងឃើញថានៅក្នុងទីផ្សារបច្ចេកវិទ្យា AI ភ្នាក់ងារត្រូវតែទទួលបានការបណ្ដុះបណ្ដាលជាបន្តបន្ទាប់ដើម្បីដុសខាត់ផ្នត់គំនិតជំនាញហើយនិងយុទ្ធសាស្ត្រធ្វើឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនហើយការបង្វឹកនឹងឬក៏ការបណ្ដុះបណ្ដាលនឹងត្រូវតែជួយពួកគាត់ឲ្យសម្រេចបានលទ្ធផលពីរយ៉ាងធំៗណាទី1គឺធ្វើម៉េចបង្កើនប្រសិទ្ធភាពការងារមិនតិចជាង20%ទេក្នុងមួយខែមួយខែអញ្ចឹងពីមួយខែទៅមួយខែសមត្ថភាពរបស់គាត់ត្រូវតែកើនឡើងចឹងតិចក៏28%ដែរទើបអាចដើរទាន់អឺគូប្រកួតប្រជែងទើបអាចមានឱកាសចាប់យកអតិថិជនបានសម្រេចមានន័យថាបើសិនជាខែហ្នឹងគាត់បិទបាន2ជាងខែក្រោយគាត់ត្រូវតែមានសមត្ថភាពបិទទៅដល់4ឬក៏បិទទៅដល់3អីចឹងទៅដើម្បីឲ្យការបិទសមត្ថភាពបិទរបស់គាត់មានការកើនឡើងហើយចំណុចទី2គឺបង្កើនផលិតភាពការងារបានល្អព្រោះចេះចាត់អត្ថភាពការងារបានត្រឹមត្រូវអញ្ចឹងនៅពេលដែលយើងបណ្ដុះបណ្ដាលគាត់នៅពេលដែលយើងចាត់ចែងការងារគាត់ទៀងទាត់វាធ្វើឲ្យគាត់នឹងដឹងថាការងារណាបានផលដឹងថាការងារណាអត់បានផលអញ្ចឹងគាត់ដឹងថាការងារណាទៅធ្វើមុនគាត់ដឹងថាការងារទៅធ្វើក្រោយពោលគឺចាត់អត្ថភាពរបស់គាត់នឹងគឺមានប្រសិទ្ធភាពខ្លាំងជាងមុនចំណុចទី3គេតាកតងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងទិន្នន័យដើម្បីសម្រេចចិត្តមែនតើទៅពីមុនដូចយើងជជែកពីខាងដើមអញ្ចឹងអត់មាន AI គឺយើងប្រើពេលយូរមែនតើដើម្បីបានព័ត៌មានមួយឧទាហរណ៍ដើម្បីដឹងថាអតិថិជនរបស់យើងមកពីប្រភពណាខ្លះគាត់ចាយលុយរបៀបម៉េចជាមួយនឹងយើងអាចប្រើពេលប្រហែលជាមួយអាទិត្យឬក៏10ថ្ងៃដើម្បីយើងអាចវិភាគអតិថិជនរបស់យើងអស់ព្រោះអតិថិជនដែលយើងចាប់ដើមធ្វើការមួយគាត់មិនតិចឆ្នាំទេអញ្ចឹងជាងមានអតិថិជនរាប់ពាន់រាប់ម៉ឺននាក់ប៉ុន្តែបើសិនតែយើងប្រើប្រាស់ AI លឿនមែនតើគ្រាន់តែបញ្ចូលទិន្នន័យនៅក្នុង system ទៅយើង generate តាមមួយ click អ្វីដែលយើងចង់បានគឺចេញមកភ្លាមអញ្ចឹងវាលឿនមែនតើលើសពីហ្នឹងប្រសិទ្ធភាពរបស់វាគឺខ្ពស់ជាងមុនទៀតលឿនជាងមុនហើយត្រឹមត្រូវខ្លាំងជាងមុនណាជាពិសេសវាចំគោលដៅដែលយើងចង់បានតែម្ដងកន្លែងហ្នឹងដែលយើងអាចនិយាយបានថានៅពេលដែលយើងចេះប្រើប្រព័ន្ធ AI ច្បាស់លាស់វាជួយពន្លឿនប្រសិទ្ធភាពការងាររបស់យើងហើយវាដើរទាន់ឬក៏ដើរលឿនជាងគូប្រកួតប្រជែងណាហើយនេះបានអញ្ចឹងមែនតើ AI វាជួយយើងនៅចំណុចធំធំ3ណាទី1គឺយើងនិយាយពីភាពច្បាស់លាស់នៃលំហូរការងាររបស់ភ្នាក់ងារទី2យើងនិយាយពីជំរុញកិច្ចសហការផ្ទៃក្នុងរបស់យើងអញ្ចឹង sales person របស់យើងរកកន្លែងបកាយគ្នាអូខេព្រោះយើងគ្រប់គ្រងទៅនេះបានច្បាស់ហើយនឹងទី3គឺយើងជំរុញប្រសិទ្ធភាពនៃដំណើរការចរចាលក់ឲ្យវាខនបើជាងមុនព្រោះតាមរយៈប្រវត្តិទិញរបស់អតិថិជនយើងដឹងថាយើងទៅនិយាយអីជាមួយអតិថិជនម្នាក់ហ្នឹងដើម្បីជំរុញឲ្យគាត់នឹងសម្រេចចិត្តបានលឿនណាអូខេហើយចំណុចចុងក្រោយដែលជា trend គួរឲ្យចាប់អារម្មណ៍ហ្នឹងគឺយើងឃើញថាការប្រែប្រួលនៅក្នុងការបណ្ដុះបណ្ដាលភ្នាក់ងារក៏ក៏យើងឃើញដែរហើយនៅ X School យើងក៏ចាប់ផ្ដើមគិតគូរអំពីវិធីសាស្ត្រធ្វើយ៉ាងណាដើម្បីជួយដល់អាជីវកម្មឲ្យគាត់អាចបណ្ដុះបណ្ដាលឬក៏បង្វឹកភ្នាក់របស់ភ្នាក់ងាររបស់គាត់នឹងឲ្យមានប្រសិទ្ធភាពខ្លាំងជាងមុនហើយចំណាយតិចជាងមុនមែនតើ X School អាចថាជា platform មួយដែលយើងបង្កើតឡើងសម្រាប់ជួយទៅដល់ម្ចាស់អាជីវកម្មក៏ដូចជាថ្នាក់ដឹកនាំក៏ដូចជាភ្នាក់ងារលក់នេះឲ្យគាត់អាចអភិវឌ្ឍជំនាញលក់របស់គាត់នៅក្នុងតម្លៃមួយដ៏ទាបពិសេសគាត់អាចរៀនបានគ្រប់ទីកន្លែងរៀននៅក្នុងពេលដែលគាត់ទៅដេទៀតហើយនៅក្នុងឆ្នាំ2025យើងនេះ X School យើងមានរហូតដល់ទៅ50មេរៀនដែលបាន upload ហើយហើយយើងសង្ឃឹមថាយើងនឹងដាក់យ៉ាងតិចក៏52មេរៀនដែរសម្រាប់ឲ្យ learner របស់យើងទាំងអស់គាត់ទទួលបានមេរៀនទៅសិក្សាដោយខ្លួនឯងហើយ 52មេរៀននេះយើងផ្ដោតទៅលើ5ចំណុចធំធំទី1គឺយើងផ្ដោតទៅលើផ្នត់គំនិតរបស់អ្នកលក់ទី2យើងផ្ដោតទៅលើជំនាញចរចាទី3យើងផ្ដោតទៅលើយុទ្ធសាស្ត្រឬក៏យើងផ្ដោតទៅលើសកម្មភាពដែលអ្នកលក់អត់ត្រូវធ្វើទី4យើងផ្ដោតទៅលើគន្លឹះឬក៏ចំណុចឬក៏យុទ្ធសាស្ត្រដែលក្រុមការងារលក់របស់យើងទាំងមូលនឹងអាចក្លាយទៅជាសមាជិកខ្លាំងទាំងអស់នៅក្នុងក្រុមហើយចំណុចចុងក្រោយគឺយើងផ្ដោតទៅលើការគ្រប់គ្រងគ្រប់គ្រងការលក់ធ្វើម៉េចឲ្យការលក់របស់យើងមានប្រសិទ្ធភាពធ្វើម៉េចដើម្បីឲ្យយើងដែលជាភ្នាក់ងារយើងដែលជាប្រធានយើងដែលជាថ្នាក់ដឹកនាំនឹងអាចដឹកនាំការងារអាចដឹកនាំសកម្មភាពរបស់ឯងមានប្រសិទ្ធភាពហើយឱកាសដែលយើងធ្វើសម្រាប់ឆ្នាំ2025នេះយើងផ្ដោតទៅលើកញ្ចប់អាជីវកម្មនេះគឺអាចថា10 user អាចថា20 user អាចថា50 user ហើយ user នីមួយៗហ្នឹងគាត់អាចជំរើសខ្លួនឯងទៀតបាទបើគាត់ចង់បាន10ក៏យើងគិតឲ្យ10បើគាត់ចង់បាន20យើងគិតឲ្យ20បើគាត់ចង់បានលើសពី50 100 200ក៏យើងគិតគូរទៅតាមហ្នឹងប៉ុន្តែពេលដែលគាត់ subscribe គឺយើងគិតត្រឹមរយៈពេល1ឆ្នាំគឺ12ខែគិតចាប់ពីថ្ងៃដែលគាត់ activate ទៅណាបន្ទាប់មកគឺយើងចាប់ដើមធ្វើការប្រែប្រួលនៅឆ្នាំបន្ទាប់ទៀតហ្នឹងទៅហើយបើសិនបើយើងយកគម្រោង subscribe ហ្នឹងខាង X School នឹងជួយ support 5ចំណុចធំធំណាទី1យើងជួយបណ្ដុះបណ្ដាលប្រធានណាឲ្យគាត់ចេះបង្កើតសញ្ញនករសិក្សាហើយក៏ឲ្យគាត់ចេះដឹកនាំឆ្លុះបញ្ចាំងមេរៀនខ្លួនឯងដែរបាទតែយើងប្រើពេល2ម៉ោងទៅជួយគាត់ដើម្បីធ្វើកិច្ចការហ្នឹងហើយទី2យើងជួយសម្របសម្រួលបង្កើតសញ្ញនករសិក្សាឲ្យភ្នាក់ងារមុនពេលរៀនដើម្បីធ្វើម៉េចឲ្យឆ្លើយតបជាមួយបរិបទអាជីវកម្មគាត់ជាក់ស្ដែងយើងមានមេរៀនជាង50ប៉ុន្តែយើងអត់ឲ្យភ្នាក់ងាររបស់ភ្នាក់ងារនឹងចេះតែរៀនទេផ្ទុយទៅវិញគឺក្រុមការងារយើងបានស្វែងយល់អំពីបរិបទអាជីវកម្មជាមួយនឹងថ្នាក់ដឹកនាំហើយយើងនឹងទៅ select មេរៀនសម្រាប់ឲ្យគាត់នឹងទៅសិក្សាដើម្បីឲ្យចំជាមួយនឹងបរិបទអាជីវកម្មរបស់គាត់នឹងហើយដើម្បីឲ្យគាត់អាចយកមេរៀននឹងទៅ apply ក្នុងការងារជាក់ស្ដែងបាននឹងយើងក៏ជួយសម្របសម្រួលអត់គិតថ្លៃទេគឺកម្មវិធីឆ្លុះបញ្ចាំង6ដងគោលដៅរបស់យើងគឺធ្វើជាគំរូឲ្យទៅថ្នាក់ដឹកនាំដើម្បីពេលដែលយើងចប់6ដងទៅគាត់អាចដឹកនាំសម្របសម្រួលហើយជួយដឹកនាំកែកុន team របស់គាត់នឹងឲ្យចេះច្នៃឧបករណ៍នៅក្នុងមេរៀននឹងយកទៅអនុវត្តជាមួយនឹងការងាររបស់គាត់ជាក់ស្ដែងមកចំណុចទី4មែនតើនេះគឺយើងនឹងផ្ដល់របាយការណ៍សិក្សារបស់ភ្នាក់ងារប្រចាំខែបងឲ្យទៅថ្នាក់ដឹកនាំដើម្បីថ្នាក់ដឹកនាំដឹងហ្មងថាភ្នាក់ងារគាត់ណារៀនភ្នាក់ងារគាត់ណាអត់រៀនអញ្ចឹងគាត់សម្រេចចិត្តបានស្រួលមែនតើតាក់ទងជាមួយនឹងការអភិវឌ្ឍខ្លួនរបស់ភ្នាក់ងាររបស់គាត់ហើយចុងក្រោយនៅក្នុង X School យើងក៏មានកម្មវិធីឆ្លុះបញ្ចាំងធំរួមគ្នាដែរប្រចាំខែហ្មងគឺយើងធ្វើមួយខែម្ដងអញ្ចឹងក្រុមការងាររបស់គាត់បើសិនឲ្យគាត់ចង់គាត់អាចចូលរួមជាមួយនឹងកម្មវិធីឆ្លុះបញ្ចាំងក្រុមធំរបស់ X School នឹងបានដែលយើងធ្វើមួយខែមួយខែម្ដងដែលយើងធ្វើនៅចុងខែណាហើយមែនតើទៅសម្រាប់អាជីវកម្មយើងមានហេតុផលធំធំ3ដែលយើងត្រូវតែសម្រេចចិត្ត subscribe មេរៀនហ្នឹងដើម្បីជួយអភិវឌ្ឍដល់ក្រុមការងាររបស់ខ្លួនឯងខ្ញុំអាចនិយាយបានថាទី1គឺការសិក្សាទាក់ទងនឹងចំណេះដឹងក្តីជំនាញក្តីវាមិនអាចពឹងផ្អែកទៅលើព្រឹត្តិការណ៍មួយទេផ្ទុយទៅវិញវាត្រូវពឹងផ្អែកទៅលើដំណើរការសិក្សាមួយដែលរៀនជាបន្តបន្ទាប់អញ្ចឹង X School គាត់ទិញហើយគាត់ទៅរៀនបន្ទាប់មកយើងទៅឆ្លុះបញ្ចាំងបន្ទាប់មកយើងបណ្ដុះបណ្ដាលឲ្យថ្នាក់ដឹកនាំរបស់គាត់ដើម្បីជួយបន្តបង្កើត KPI ដើម្បីជួយបន្តដឹកនាំក្រោយពេលដែលយើងចប់អញ្ចឹងគាត់នៅរៀនខ្លួនឯងរហូតទោះបីចប់ជាមួយយើងប៉ុន្តែគាត់នៅតែរៀនបន្តដដែលតែទី2គឺទាំងថ្នាក់ដឹកនាំក្តីទាំងក្រុមការងារក្តីគឺគាត់បានរៀនសូត្រពីគ្រូជំនាញហើយយើងនឹងជួយគាត់នៅក្នុងការបង្កើតទាំងសញ្ញនការយើងជួយគាត់ទាំងបង្កើតគំរូក្នុងកម្មវិធីឆ្លុះបញ្ចាំងហើយយើងធ្វើឲ្យគាត់មើលទៀតដើម្បីឲ្យគាត់នឹងអាចធ្វើបានដោយខ្លួនឯងក្រោយពេលដែលយើងចប់ហើយចុងក្រោយការសិក្សាជំនាញតាមរយៈ X School ហ្នឹងគឺពិតជាជួយឲ្យគាត់ទទួលបានប្រសិទ្ធភាពខ្ពស់ជាងមុនប្រសិទ្ធផលការងារខ្ពស់ជាងមុនមានភាពងាយស្រួលក្នុងការអភិវឌ្ឍសមត្ថភាពខ្លាំងជាងមុនល្អជាងថែមទាំងអាចរៀនសូត្របានគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាដែលគាត់ទៅនេះទៀតអញ្ចឹងបើសិនជាបងប្អូនចង់បានអឺមេរៀន X School ដើម្បីអភិវឌ្ឍក្រុមការងារកុំភ្លេចតាក់ទងជាមួយនឹងក្រុមការងាររបស់យើងបាទអរគុណច្រើន។